ឪពុកម្ដាយឈាមអ្នកមានកូនដល់លើសលោកចំពោះកូនកូនគ្រប់រូបត្រូវមានអធិយាបទល្អប្រកបចំពោះពួកគាត់ពេលឪពុកម្ដាយហាមកូនត្រូវឆ្លើយបាទឬចាស់ហើយមកចិត្តចាំដាក់គាត់មានរសាដោយយកចិត្តទុកដាក់នឹងដោយទឹកមុខញញឹមពេលឪពុកម្ដាយប្រើបន្តិចមិនគួរត្រូវរៀនធ្វើដោយប្រញាប់មិនត្រូវរត់គេចឬធ្វើរកពីមិនពេញចិត្តឡើយលើពីនេះទៀតកូនមិនត្រូវមានចរិតរងរូបមិនស្ដាប់ដំបូន្មានឪពុកម្ដាយនោះទេកូនត្រូវជម្រាបលាឪពុកម្ដាយពេលចេញទៅសាលារៀន นำจุมเรียบสัวตาเอ็งตรอลบหมอกปีสาลาเรียนเวิ้งโดยโกกปกไม้ไปอุดิแปงแม่โกนเตอเรียนหายรู้โกนตรอลบปีเรียนเวิ้งหายบ่าวจองเตอแน่หมอกแน่ ត្រូវជំរាបគាត់ឲ្យបានសំរុងថាយើងទៅណាទៅជាមួយអ្នកណាទៅធ្វើអ្វីពេលណាត្រូវឡប់មកវិញយ៉ាងទៀតកូនត្រូវជឿមានការនិយាយកុហកឪពុកម្ដាយប្រសិនបើកូនរົບរູບស្របតាមជួបនៅកាប់បកិរិយាទាំងនេះសេចក្តីថ្លៃថ្នូរនឹង កើតមានដល់ខ្លួនអ្នកឬគ្រួសារអ្នកលើពីនេះបើអ្នកនឹងមានអនាគតល្អហើយគ្រួសារនឹងជួបតែសុភមង្គលមិនខានឡើយចង់ជួបអ្នកលោកគ្រូ